កន្លែងហ្នឹង មានម្នាក់ហ្នឹងឯងទៅ ពៀនអត់មានម្នាក់ស្ពានមានម្នាក់គុកដៃហ្នឹង ហោះទៅឆារបាយយើងចូល ផ្ទះ ខម គេ មិន កុំចេះឈួតទៅអត់មានផ្ទះគេ ចង់និយាយផ្ទះគេនៅត្បូងស្ពានហ្នឹងមកមនុស្សគុកដៃទេម៉ែ ហោះទៅចូលខមមិនឲ្យគេចូលមើលមក អូម៉ាត់ទៅ តែធំចូលខមមិន ក៏គ្នាទៅហូបស៊ុបថាគ្នាទៅហូបស្រាចង់ទៅសែតហ្នឹង គេអត់បានដល់ បានតែដល់បានហាត់ក្លិនស៊ុបទេម៉ែ គេមកចំហូរ ហូបស្អីមកមួយទេសនាមកស្ដាចុកឈាមវាយនៅទៀតហ្នឹងនៅទៀតម៉ែកាំងបេះដូងងាប់ហើយចូលឆ្នាំចិនស្រវឹងខ្មែរចូលឆ្នាំខ្មែរក៏ស្រវឹងខ្មែរដែរណែណាបងប្អូនអាមែន comment OK ដល់គ្នាបងប្អូនខ្ញុំសំណាងដែរខ្ញុំម្នាក់អត់ច្វឹងច្វឹងអីបើគាត់ថារកតែញ៉ាំស៊ុបជិបជុំមួយបងបងតិចម៉ែទៅហើយហើយតោះស៊ុបក្តៅក្តៅអ៊ុនអ៊ុនហូបហើយម៉ែទៅហៅម៉ែឆាតមកឥឡូវទីបញ្ចប់គឺអត់បានហូបតាំងពីហើយណិតបងគាត់ខំហៅទៅដែរមានទឹកចិត្តហៅទៅឲ្យហូបហើយពេលទីបញ្ចប់ គេហូប ទីបញ្ចប់គឺខ្ញុំមកមុនគេ គេហូបអត់ សែតហ្នឹងបាទ គេហូបអត់ បងគាត់ហូបប៉ុន្តែខ្ញុំអត់បានហូបទៅដល់កន្លែងស៊ុបហើយបានហិតក្លិនស៊ុបហើយមកវិញម្ដងចុលបងម៉ែនេះពេក ម៉ែមិនដឹងណា នៅទីជ្រែងហ្នឹងគេបើកស៊ុបបើកអីលក់អត់មានស្រាទេហ្នឹងហ៎មានតែហូបតែស៊ុបទេ នៅភូមិគេគេថាស្ពាន នៅស្ពានហ្នឹងហើយនៅកន្លែងហ្នឹង មានម្នាក់ហ្នឹងឯងទៅ ស្ពានអត់មានម្នាក់ស្ពានមានម្នាក់គុកដៃហ្នឹង ហោះទៅឆារបាយយើងចូល ផ្ទះ ខមមិន គេកុំចេះឈួតទៅអត់មានផ្ទះគេ ចង់និយាយផ្ទះគេនៅត្បូងស្ពានហ្នឹងមកមនុស្សគុកដៃទេម៉ែ ហោះទៅចូលខមមិនឲ្យគេចូលមើលមក អូម៉ាត់ទៅ តែធំចូលខមមិន ក៏គ្នាទៅហូបស៊ុបថាគ្នាទៅហូបស្រាចង់ទៅសែតហ្នឹង គេអត់បានដល់ បានតែដល់បានហិតក្លិនស៊ុបទេម៉ែ គេមកចំហូរ ហូបស្អីមកមួយទេសនាមកស្ដាចុកឈាមវាយនៅទៀតហ្នឹងនៅទៀតម៉ែកាំងបេះដូងងាប់ហើយលេងសិនអញ្ចឹងអញ្ចឹងអីវិញអី ហោះហោះចូលខមមិនឲ្យ ហើយសលេងមួយមួយវិញសិតអានេះ ម៉ែអត់ដឹងទេ ហើយធ្វើមកគ្នាហ្នឹងទៅហូបស្អីណាយណៃអូ ម៉ែ យ ដឹងតែនិយាយហ្នឹងដល់លឺថា ខ្ញុំមកទេសនាសោះបងឯងមកខ្ញុំសប្បាយតែដល់ពេលនេះអាយ៉ាធុងខ្ញុំមកដោយសារតែដើរលេងផឹកអួបនួពេញភូមិធ្វើមើលគ្នាហ្នឹងដែរស្វឹងពីអង្កាលមួយមួយឆ្នាំទោះមួយឆ្នាំ ការពារពេលខ្លះការពារអាណិតនេះផងមកអាណិតគ្នាអ្នក invite ផងអ្នក invite ហើយអ្នកឲ្យពេលខ្លះឲ្យយល់ផងអត់តែយល់ មិនដឹងស្អីទេទេណា ទេសនាខ្ញុំឡើងចត់ហ្នឹងខ្ញុំហូបស៊ុបក៏គ្មានឆ្ងាញ់ដែរបើណាមួយទេសនាឡើងចត់ហើយទេសនាឡើងអែមបាទ គេថាមិន អឺខ្ញុំខ្ជិលដាក់សលេងឲ្យស្ដាប់ហ៎ គេថាហាបានស្ដាប់មិនមកបានមើលอะไรដែរ បើពីរអ្នកម៉ែកូនគេលេងទេសនាឡើង ម៉ែអត់ដឹងទេម៉ែគាត់ថាអត់ទៅពីឆ្ងាយទេពីក៏អាចទៅបងរកពីគាត់គាត់នឹងមានអី និយាយស្អីបើមួយមួយទេសនាឡើងដូចខែ5ខែ6ធ្វើមកជីវិតកូននោះមកលៀនឆ្នាំគាត់អាចជួបជុំមួយបងបងម្ដងសោះហើយយប់មិញគេ invite ចូលកម្មវិធី birthday គេគាត់ទៅមកផ្លិចអត់បានហូបអីផងក៏ទេសនាដែរពេលខ្លះយើងរស់នៅត្រូវតំណតំណងមួយសង្គមខ្លះដែរមកយើងទៅមិនផឹកប៉ុណ្ណាក៏យប់មិញបានហូប